ខ្ញុំចង់ចែកម alé ជាមួយលោកអ្នកបងប្អូនអោកគ្នានៅស្ដីអំពីជីវិតរស់នៅដើម្បីជាបន្ទល់របស់ព្រះជាម្ចាស់រស់នៅជាបន្ទល់នៃព្រះគ្រីស្ទជីវិតនៃរស់ជាបន្ទល់នេះមិនមែនសម្ដៅទៅលើក្រាន់តែសកម្មភាពសព្ទាមុនមុតខ្ញុំបានជួយលោកអ្នកបងប្អូនអោកគ្នាបានយល់ថាគ្រប់ទាំងសកម្មភាពនៃជីវិតរបស់យើងក៏ជាបន្ទល់ព្រោះនៅថ្ងៃនេះខ្ញុំចៅលោកអ្នកបងប្អូនទាំងអស់គ្នាឃើញមួយទេថាភាពជាបន្ទល់របស់ព្រះអង្គកើតឡើងតាមរយៈ ការអស្ចារនឹងរិទ្ធបាដេហាមានគ្រាមួយបរោះម្នាក់ខ្ញុំអត់ដឹងថាគាត់ពិបាកចិត្តប្រហែលឆ្នាំខ្ញុំអត់ដឹងថាគាត់តឹងទ្រឹងប្រហែលឆ្នាំខ្ញុំអត់ដឹងថាគាត់ငើបមកငើបពីកែងម្ដងម្ដងហើយពេលតែគាត់ខើញកូនរបស់គាត់គាត់អាណិតអាសូរកូនគាត់ខ្លောက်ចិត្តប្រហែលដងក្នុងជីវិតរបស់គាត់ប៉ុន្តែខ្ញុំដឹងថារយៈពេលយូរ មិនមែនមួយសัปดาห์មិនមែនមួយខែហើយក៏មិនមួយឆ្នាំរອບឆ្នាំកូនរបស់គាត់រងទុកទរនកម្មមួយដោយសារវិញ្ញាណអាក្រក់ដោយសារអរិយសាតាំងបានធ្វើឲ្យកូនរបស់គាត់ចេះតែប្រកាច់ចេះតែឈឺចេះតែមានបញ្ហានាំឲ្យកូនគាត់វាបੰដាលឲ្យកូនគាត់ប្រកាច់ដួលធ្លាក់ចូលទឹកធ្លាក់ចូលភ្លើង បានគេជួយតរហើយអត់ស្លាប់គោបំងដោយវិញ្ញាណអាក្រក់នោះក្នុងព្រាំងពីក្នុងការព្រាំងពីមកកោះចម្ពោះ9ប្រាប់ថាវាធ្វើຕົកបុកម្នេញវាធ្វើបាបទៅដល់កុមារមួយនេះដើម្បីឲ្យកុមារនឹងស្លាប់ខ្ញុំសួរមួយប្រសិនលោកអ្នកបងប្អូនជាឪពុកជាម្ដាយពេលយើងឃើញអញ្ចឹងតើយើងពិបាកចិត្តខ្លាំងប៉ុណ្ណាហើយបើយើងឃើញអញ្ចឹងយើងខឹងជាមួយវិញ្ញាណអាក្រក់ខ្លាំងប៉ុណ្ណា យើងអាចតូចចិត្តខ្លាំងយើងអាចខឹងខ្លាំងប៉ុន្តែខឹងខ្លាំងជាងគេបំផុតគឺខឹងថាឃើញច្បាស់ហើយប៉ុន្តែมันអាចធ្វើអីបានបរិថ្ងៃមួយគាត់បានជួបជាមួយលោកព្រះសូគ្រីសហើយព្រះអង្គបានបំរៀនបណ្ដាជនហើយគាត់បានមកជួបព្រះអង្គគាត់បានពន្យល់រៀបរាប់ពីជីវិតរបស់កូនរបស់គាត់ហើយគាត់ប្រាប់ព្រះអង្គថាចេះប្រសិនបើលោកអាចធ្វើបាន សូមមេត្តាជួយយើងខ្ញុំសូមអាណិតអាសូរយើងខ្ញុំផងហើយនៅក្នុងខទី23ក្នុងកញ្ញ5មកកោះចម្ពុះទី9ព្រះអង្គបានឆ្លើយទៅគាត់វិញថាចេះហេតុដូចមួយដែរហេតុអ្វីបានជាអ្នកព োল ថាប្រសិនបើលោកអាចជួយបានដូចនេះព្រះអង្គសួរទៅគាត់វិញពួកគាត់មានបំងចិត្តមួយចង់ជួយកូនរបស់គាត់តែពីកម្លាំងរបស់គាត់អាចជួយបានពីសមត្ថភាពរបស់គាត់អាចជួយកូនគាត់បានអាចឃើញនឹងភ្នែក បីកូននៅនឹងដៃបើមិនអត់អាចធ្វើឲ្យបានទាំងអស់អ្នកចិត្តខាងមិត្តភ័ក្ដិបងប្អូនខ្ញុំជឿជាក់ថាគេគាត់ឆ្ល lãi រອບអានគាត់តែអត់មានអ្នកណាអាចជួយគាត់បានទាំងអស់ឥឡូវដល់ពេលគាត់ជួបមួយព្រះអង្គតើលោកបើលោកអាចធ្វើបានព្រះអង្គសួរគាត់ថាហេតុអីបានជាលោកសួរថាលោកអាចធ្វើបានយ៉ាងដូចនេះព្រះជាម្ចាស់អាចសម្រេចកិច្ចការសពគ្រប់ទាំងអស់ដល់អ្នកជឿ ព្រ um ះស oh, <the -tech Kid> <that> ុគិរិយាព្រះអង្គបញ្ជាក់ទៅកាន់គាត់យ៉ាងច្បាស់លោះថាព្រះជាម្ចាស់អាចធ្វើបានទាំងអស់សូមប្រាប់គ្នាទៅវិញមកថាព្រះអង្គអាចធ្វើបានទាំងអស់ប្រើតំអ្នកតែតដល់អ្នកជឿដល់អ្នកជឿអាមែនព្រះអង្គចង់បញ្ជាក់អំពីអ្វីមួយយ៉ាងទៅកាន់បរិសុទ្ធនេះថាទី1ព្រះអង្គគាត់ប្រហារតីជួយដល់ប្រឹងពីបានចាញ់ថាព្រះអង្គបានជឹងមកដើម្បីជួយរំដោះ អញ្ញៈដែលត្រូវមានសង្កត់សង្កិនបាមានសេរីភាពព្រះអង្គក៏បាទៅជួយយើងម្នាក់ម្នាក់ឲ្យមានសេរីភាពព្រះអង្គក៏បាហាទៅជួយយើងឲ្យຮູ້នៅក្នុងលក្ខណៈក្នុងភេបជាតំណាងរបស់ព្រះអង្គព្រះសុគ្រីព្រះអង្គចង់ប្រាប់ទៅកាន់បណ្ដាជនខ្ញុំជឿជាក់ថាព្រះអង្គបានផ្ញើសារតាមរយៈបរិបត្តិម្នាក់នេះថាព្រះអង្គអាចធ្វើបាននៅអ្វីបីទាំងអស់ដល់អស់អ្នកណាដែលទុកចិត្តព្រះអង្គនៅក្នុងយ៉ាកុប ចម្ពុះទី1ខោទី6បានចែកថាចេះក៏ប៉ុន្តែអ្នកនោះត្រូវទូសោមដោយចិត្តជឿសុំប្រាប់គ្នាទៅវិញទៅមកថាត្រូវជឿសុំឲ្យជឿតបមកគ្នាបន្ទាប់ប្រាប់ថាចេះអិតសង្ស័យអអ្វីសោះអិតសង្ស័យអអ្វីសោះយើងអាចទូសោមបាន ប៉ុន្តែត្រូវអិតសង្ស័យវិសាសត្បិតអ្នកដែលមានចិត្តសង្ស័យប្រៀបបាននឹងរលកសមុទ្រត្រូវបក់បោកចុះឡើងទៅតាមខ្យល់អ្នកដែលត្រូវចិត្តខ្លួនឯងរេរៀមពីព្រោះត្រូវខ្យល់បក់បោកដោយទឹកកលោកម្ដងតលិចម្ដងតកើត ម oh, <laughs> mà... ្ដងប្រៀបថាអូកិច្ចការនេះត្រូវហើយច្បាស់មកត្រូវ100%គេថាត្រូវគ្រប់គ្នាត្រូវហើយណាស់ហើយត្រូវខ្ញុំមកគិតថាត្រូវដែរបីអាទិត្យក្រោយគេប្រៀបថាអានឹងខុសហើយណាស់អានឹងខុសហើយខ្ញុំដឹងតាមពីដំណងដំបងមកខ្ញុំមានអារម្មណ៍ដូចអស្ចារស្រួលបាទមកត្រូវគេដែរបាទអាកកអាកកគេខុសហ្នឹងត្រូវមួយជ័យដល់ពេលគេស្វែងយល់ថានឹងខុសហើយអានេះត្រូវវិញអានេះគេត្រូវដែរ3ខែក្រោយមកទៀតតាំងពីហ្នឹងខុសទាំងអស់មានរបៀបមួយផ្សេងទៀតត្រូវខ្ញុំក៏អត់ប្រកាសដែរខាងខ្ញុំគិតថាច្បាស់ ខ្ញុំមានអរម្មណ៍មួយយ៉ាងថាអានោះដូចអត់ត្រូវអត់ត្រូវមកដឹងហេឥឡូវអានេះត្រូវតែត្រូវគេឯងដែររេរៀរហើយអ្នកដែលរេរៀរនេះបើបរោះរពន្ធមិនបានទេបើស្ត្រីក៏រូបដូចអត់បានដែរដូចនេះគំងញាក់មើលមុខគ្នាឲ្យសោះបាទព្រះអង្គក៏ប្រហារតៃធ្វើការព្រះអង្គក៏ប្រហារតៃឲ្យអ្នកដែលបានស្ដាប់ព្រះអង្គ រស so so veterans... ់នៅក្នុងរដ្ឋធានុភាពរបស់ព្រះអង្គផ្ទាល់ខ្ញុំសូមនិយាយម្ដងទៀតព្រះអង្គក៏ប្រហារតៃឲ្យអ្នកដែលជឿលើព្រះអង្គរស់នៅក្នុងរដ្ឋធានុភាពរបស់ព្រះអង្គទើបអាចជាសះស្បើយរបស់ព្រះអង្គទើបអាចជាបន្តលរបស់ព្រះអង្គមានន័យថាលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលរស់នៅក្នុងឆ្នាំ2023នេះព្រះអង្គនៅតែគបប្រហារតៃធ្វើការអស្ចារ្យឫទ្ធិបារិហានៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំ ព្រះអង្គនៅគ្រប់ប្រហាត័យធ្វើកិច្ចការដែលយើងមិនអាចធ្វើបានដោយកម្លាំងបាយរបស់យើងដោយសមត្ថភាពរបស់យើងឬដោយលັດតិភាពរបស់យើងផ្ទាល់យើងអាចហៅមួយយ៉ាងទៀតថាអភូតហេតុដ៏អស្ចារ្យជាហេតុការមួយដែលมันអាចកើតឡើងដោយលក្ខណ្ឌធម្មជាតិប៉ុន្តែជាហេតុការដែលអាចកើតឡើងដោយរធានុភាពរបស់ព្រះជាម្ចាស់ប៉ុន្តែព្រះអង្គសូមយើងឲ្យទូលសូមព្រះអង្គដោយចិត្តជឿហើយដោយឥតសង្ស័យ ខោ7ប្រាប់ថាមនុស្សប្រភេទនេះមិនត្រូវនឹកស្មានថានឹងបានទទួលអວຍពីព្រះជាម្ចាស់សោះឡើយខោ8ព្រោះគេមានចិត្តពីរមិនដែលនឹងណក្នុងកិច្ចការទាំងប៉ុន្មានដែលខ្លួនប្រព្រឹត្តទេអ្នកដែលមានចិត្តសង្ស័យជាមនុស្សទី1ដែលអាចបានឃើញការអោះចាររបស់ព្រះអ្នកដែលមានចិត្តសង្ស័យគឺជាមនុស្សដែលអាចមានចិត្តនឹងណអាចមានចិត្តនឹងណនៅក្នុងខ្លួនឯង ក្នុងកិច្ចការដែលយើងប្រព្រឹត្តយើងអត់នឹងណោម្ដងយើងចេះម្ដងយើងចោះម្ដងតើបើយើងសង្ស័យដល់ម្សួលទៅខាងនេះទៅខាងនេះសង្ស័យម្សួលមកខាងនេះវិញក្នុងប្រាជ្ញាចៃថាមនុស្សប្រភេទនេះអត់បានទទួលមនុស្សប្រភេទនេះនឹងអត់ដែលឃើញកាអអស់ចានៅក្នុងជីវិតព្រះអង្គក៏ប ਹਾ រតីធ្វើការឆ្លើយតបជាមួយនឹងឪពុកម្នាក់បរិសុទ្ធម្នាក់ដែលជាឪពុកឲ្យកូនគាត់មានបញ្ហាព្រះថាយកកូននឹងមកយកមកជួបព្រះអង្គ គាត់បានជឿហើយទុកចិត្តព្រះអង្គហើយកូនរបស់គាត់បានទទួលការប្រោសអជាដោយវិញ្ញាណអាក្រក់បានចេញពីកូនរបស់គាត់ព្រះអង្គគាត់ប្រហារតីបន្តធ្វើកិច្ចការនេះតដែរខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីធ្វើកិច្ចការលឹះនឹងតទៀតនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំសំណួរសួរតែចេះស្អីគេដែលធ្វើយើងសង្ស័យน้องព្រះភិបัญចាថាឲ្យយើងទូលសូមព្រះអង្គឲ្យយើងត្រូវទូលសូមដោយចិត្តជឿ អត់សង្ស័យអអ្វីសោះគ្រាន់តែយើងពៀរឲ្យយើងទូសុំព្រះអង្គឲ្យទៅចិត្តជឿឲ្យកុំឲ្យខ្ញុំសង្ស័យអីអស់គ្រាន់តែនិយាយពៀរថាកុំឲ្យខ្ញុំសង្ស័យអង្គខ្ញុំសង្ស័យបាត់សង្ស័យទីពៀរទៅត្រូវដឹងអីលោកអ្នកបងប្អូនបាទអ្នកសមាជិកវត្តខ្ញុំមានអារម្មណ៍យ៉ាងដូចទៅពេលខ្ញុំអានព្រះពីនោះខ្ញុំខ្ញុំដូចសង្ស័យប្រកាសអត់ថាត្រូវអត់សង្ស័យព្រះពីព្រះថាអត់សង្ស័យខ្ញុំកំពុងសង្ស័យថាអាពៀរអត់សង្ស័យនឹងបដហើយមានភ្លៀមតែម្ដង ព <lad> ្រះអង្គ <ad> ក៏ប <Robin> ្រ <Joseph> ហ like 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 um ារទ <coughs> <ada> ៅឲ <Robot> ្យយើងຕົកចិត្តព្រះអង្គពីព្រោះព្រះអង្គជ្រាបរួចជាស្រេចថានឹងមានរឿងជាច្រើននៅក្នុងជីវិតរបស់យើងដែលធ្វើឲ្យយើងសង្ស័យហើយនៅពេលដែលយើងសង្ស័យមានន័យថាយើងលែងនឹងណយើងលែងឈររឹងមាំដោយពឹងអាងលើព្រះបន្ទូលព្រះអង្គនៅពេលដែលយើងសង្ស័យយើងនឹងរេរៀតាមភាពសង្ស័យហើយនៅពេលដែលយើងរេរៀតាមភាពសង្ស័យយើងនឹងមិនទទួលនូវអ្វីដែលព្រះអង្គចង់ឲ្យស្ដាប់ខ្ញុំឲ្យទាន់ ស្តាប់ខ្ញុំឲ្យទាន់ពេលដែលយើងរេរៀរយើងអត់បានទទួលនៅអ្វីដែលប្រអងឲ្យមិនមែនប្រអងមិនឲ្យទេណាប្រអងឲ្យប៉ុន្តែយើងរេរៀរទៅខុសទិសប្រអងឲ្យនៅលិចយើងទៅកើបបាត់ណាប្រអងប្រាប់ថាទៅឆ្វេងរង្វាន់នៅឆ្វេងយើងស្ដាំបាត់ប្រអងថាទៅមុខយើងថាងទៅមុខមិនកើតទេខ្ញុំពិបាកទុកចិត្តប្រអងទៅមុខខ្ញុំសុខចិត្តទៅក្រោយវិញល្អជាងអាហ្នឹងច្បាស់ជាងខ្ញុំទៅកន្លែងណាដែលច្បាស់ទៅលែងច្បាស់ ព្រះអង្គបានត្រៀមទុកព្រះយើងអត់បានទទួលមិនមែនព្រះអង្គដូរប្រ하តីខ្ញុំជឿជាក់ថាព្រះអង្គក៏ប្រតែឲ្យយើងនៅណោពីព្រោះព្រះអង្គមានរង្វាន់នៅខាងមុខព្រះអង្គមានការអស្ចារ្យដែលព្រះអង្គចង់ធ្វើនៅខាងមុខនៅក្នុងជីវិតរបស់យើងដូច្នេះព្រះអង្គសុំឲ្យយើងជឿលើព្រះអង្គដោយឥតសង្ស័យខ្ញុំបានឆែកមើលខ្ញុំបានខ្ញុំខ្ញុំធ្វើ research មើលជាយាមស្វែងយល់មើលថាតើស្អីគេក្លាហានដែលធ្វើឲ្យមនុស្សសង្ស័យ ខ្ញុំធ្លាប់ជឿព្រះអង្គកឡងមកខ្ញុំក៏នៅមានភាពសង្ស័យមានកិច្ចការមួយចំនួនខ្ញុំនៅសង្ស័យមានកិច្ចការមួយចំនួនខ្ញុំមិនប្រកាសមានកិច្ចការមួយចំនួនធ្វើឲ្យខ្ញុំភ័យខ្ញុំសង្ស័យប៉ុន្តែអ្វីខ្ញុំត្រូវធ្វើគឺខ្ញុំត្រូវលុបចង្គងចោលខ្ញុំត្រូវប្រ تيب ខ្លួនខ្ញុំចោលពេលដែលយើងប្រ تيب ខ្លួនចោលគឺមានន័យថាព្រះអង្គគុណទុកចិត្តព្រះអង្គទូបីចំពោះកូនអត់ប្រកាត់ តែបើសិនបើយើងអនុញ្ញាតឲ្យភាពសង្ស័យនៅក្នុងជីវិតរបស់យើងភាពសង្ស័យនឹងនាំយើងទៅកន្លែងផ្សេងអាស្រ័យលើខខ្ចល់នៃភាពសង្ស័យនោះបក់យើងទៅផ្លូវណាគុំអនុញ្ញាតឲ្យខខ្ចល់នៃភាពសង្ស័យបក់លោកអ្នកបងប្អូនចេញពីការអស្ចារ្យនឹងរដ្ឋបារាហាដែលព្រះអង្គចង់ធ្វើក្នុងជីវិតលោកអ្នកបងប្អូននឹងតាមរយៈលោកអ្នកបងប្អូនខ្ញុំចង់ជាក់ពាក្យនេះព្រះអង្គក៏ប្រតัยធ្វើការក្នុងជីវិតរបស់យើងព្រះអង្គក៏ប្រតัยបរិຫານការអស្ចារ្យរដ្ឋបារាហាក្នុងជីវិតរបស់យើង ឥ <smgli>, ត <hermano cher'... masino Wireless> ្តមគ្នាព្រះអង្គក៏ចង់ជួយយើងហើយព្រះអង្គចង់ជួយយើងជួយដល់អ្នកដតីដែរនឹងខ្ញុំហៅថាតាមរយៈយើងទៅដល់អ្នកដតីផ្សេងទៀតពេលដែលខ្ញុំចាប់ផ្ដើមសិក្សាមើលថាស្អីគេខ្លះដែលធ្វើឲ្យមនុស្សសង្ស័យខ្ញុំអាចគិតបានខ្លះក្នុងចំណេះដឹងរបស់ខ្ញុំក្នុងបទពិសោធន៍តរខ្លួនរបស់ខ្ញុំខ្ញុំរៀនបានខ្លះហើយខ្ញុំចេះខ្លះអញ្ចឹងខ្ញុំសិក្សាមើលដូចនេះមេរៀនរបស់យើងថ្ងៃនេះយកឆ្នះលើភាពសង្ស័យអាមែន សូមប្រាប់គ្នាទៅវិញទៅមកថាយកឆ្នះឬភាពសង្ស័យប្រាប់ម្នាក់ទៀតថាយកឆ្នះឬភាពមិនចឿអាមែនយើងយកឆ្នះលើកិច្ចការនឹងជួយយើងឲ្យចេះទូលសូមព្រះអង្គដោយជំនឿភាពសង្ស័យទី1ដែលខ្ញុំចាប់ដើមស្វ័យរកឃើញហើយខ្ញុំឃើញមានច្រើនគេដាក់តារាងមកច្រើនហើយពេលខ្ញុំសិក្សាទៅកន្លែងនេះគេដាក់ថាផ្នែកនេះផ្នែកនេះប៉ណ្ណិខ្ញុំមានច្រើនណាស់ប៉ណ្ណិខ្ញុំសង្ខេបខ្ញុំច្រើនទៀតយក10 តែមានភាពលៀងគ្នាជ្រុះចូលមកដល់10ឯងអាចមានច្រើនជាងនឹងលោកអ្នកបងប្អូនហើយ10នេះមិនមែនរបស់ខ្ញុំទាំងអស់ឯងខ្ញុំយល់ស្របខ្លះខ្ញុំឃើញទៅខ្ញុំថាខ្ញុំយល់ស្របប៉ុន្តែផ្សេងទៀតមានប័ណ្ណពិចោតមួយចំនួនដែលខ្ញុំអត់តាន់មានប័ណ្ណពិចោតនៅក្នុងផ្នែកហ្នឹងទេប៉ុន្តែវាកាត់មានឡើងសម្រាប់មនុស្សមួយចំនួននៅខាងក្រៅហើយខ្ញុំជឿជាក់ថាប្រហែលជាខ្ញុំនិយាយពីរឿង10នេះលោកអ្នកបងប្អូនអាចខ្លះខ្ញុំជឿជាក់ថាយើងអាចមាន1 2មិនមានដល់ទាំង10ឯងបើមានដល់ទាំង10អានឹងយើងត្រូវកាក្រុមមកក្រុមអ បាទទី1ស្អីគេដែលធ្វើយើងសង្ស័យគឺបាត់ពិសោធចាស់របស់យើងអធិដ្ឋានសុំព្រះអង្គឲ្យព្រះអង្គឆ្លើយតបយើងអធិដ្ឋានពីមុនយើងសុំព្រះអង្គឲ្យធ្វើកិច្ចការមួយឬក៏យើងមានកិច្ចការមួយធំខ្លាំងមែនទែនដែលយើងពិតជាចង់ឃើញការអស្ចារ្យនឹងកាត់ឡើងយើងពិតជាចង់ឲ្យព្រះអង្គឆ្លើយតបហើយពេលយើងអធិដ្ឋានអត់មានការឆ្លើយតបពេលដែលការកាត់ពេលការនឹងកាត់ឡើម្ដងនឹងដែលព្រះអង្គអត់ឆ្លើយតប យើងចាប់ដើមដាក់ការសង្ស័យទៅកាន់ព្រះអង្គតាខ្ញុំអធិដ្ឋានលើកក្រោយទៀតព្រះអង្គនឹងឆ្លើយតបអត់បើមិនព្រះអង្គអត់ឆ្លើយតបទោះបីជាព្រះអង្គឆ្លើយតប4 5ដងក៏ដោយអត់មួយដងនឹងយើងចាំមួយដងនឹងមុនគេពេលយើងអធិដ្ឋានសម្រាប់លើកក្រោយទៀតយើងនឹងចាំការពីមុនចប់បើអត់កាត់ឡើងខ្ញុំសួរមួយលោកអ្នកបងប្អូននៅទីនេះប៉ុន្មានអ្នកមានកូនតូចតូចឬកូនធំក៏ដោយលោកអ្នកបងប្អូនប៉ុន្មានអ្នកអាចលើកដៃទេ លោកអ្នកបងប្អូនបានអ្នកដែលមានកូនលើកដៃមិញមិញទាំងណាដែលកូនយើងសុំមិនដែលកូនយើងសុំស្អីស្អីຕ້ອງឲ្យតែសុំយើងឲ្យត្រូវអស់ហែមែនដែរឬក៏អត់មានខ្លះយើងអត់ឲ្យទេខ្ញុំក៏មានកូនដែរមានរបស់ខ្លះកូនខ្ញុំសុំខ្ញុំអត់ឲ្យរបស់ខ្លះខ្ញុំឲ្យចាំសិនប៉ុន្តែរបស់ខ្លះខ្ញុំអត់ឲ្យប៉ុន្តែមិនមែនមានន័យថាយើងជាឪពុកយើងជាម្ដាយយើងនឹងមិនឲ្យកូនយើងរហូតណា ហើយយើងជាកូនក៏យើងមិនអាចនិយាយថាខ្ញុំសុំលើកមុនខ្ញុំសុំប៉ាខ្ញុំម្ដងក៏អាចឲ្យលើកក្រោយខ្ញុំជប់សុំរថោតអាស័យខ្ញុំជប់សុំដែរព្រោះលើកមុនគាត់ខ្ញុំសុំម្ដងក៏ដល់ហើយឬសុំរបស់មួយនឹងដែរបណ្ដ័យគាត់អាចឲ្យអញ្ចឹងខ្ញុំនឹងលើកសុំឲ្យនឹងជារៀងរហូតបាត់ពិសោធចាស់របស់យើងមួយចំនួនអាចคลายទៅជារនាំងនៅក្នុងការមិនឲ្យយើងទูลសុំព្រះអង្គដោយជំនឿពីព្រោះវាអត់បានកាត់ឡើងដល់ពេលយើងសុំពីមុនប្រែទៅទៅវិញលោកអ្នកបងប្អូនព្រះអង្គគាត់ប្រតិយយើងអធិដ្ឋានឥទ្ធឈប់ មានការមួយចំនួនដែលព្រះអង្គមាន5ទូតាឲ្យយើងអតិថិដ្ឋានដោយត ॉम អាហារមានកិច្ចការមួយចំនួនព្រះអង្គឲ្យយើងតយុទ្ធមិនមែនពេលខ្លះដល់ពេលតិការមុនអាចបានកើតឡើងម្ដងឬក៏ពីរដងយើងថាព្រះអង្គលែងឆ្លើយតបដូច្នេះការសង្ស័យអាចកើតឡើងពីប័ដ្ឋពិសោធន៍អតីតកាលរបស់យើងដែលព្រះអង្គអត់ឆ្លើយតបហើយ allow វាខ្លាយទៅជារងនៅក្នុងការយើងទូសុំដោយជំនឿទី2 តែខ្ញុំរកឃើញគេហៅថាកតវិជាកតវិជាកតវិជានេះគឺសំដៅទៅលើថាវិជាត្រេះរិះមួយក៏កំណត់នៃការត្រេះរិះរកអីក៏ដោយអសម្មហេតផលអសម្មហេតផលខ្ញុំអត់ជឿថាប្រហ្អងឆ្លៃតបឯងពាកកំចៃដែលយើងអាសាយកមកប្រើយើងហៅពាកមួយថាអត់លូសិចអត់លូសិចខ្ញុំអត់អធិដ្ឋានហើយខ្ញុំអធិដ្ឋានដែរប៉ុន្តែខ្ញុំអធិដ្ឋានទៅអានោះដោយអត់លូសិចសោះ ខ្ញុំប្របាកជឿថាព្រះអង្គធ្វើបានលោកអ្នកបងប្អូននៅពេលដែលជនជាតិអ៊ីសរ៉ាអែលត្រូវឆ្លងសមុទ្រហើយព្រះអង្គមានបំណងឲ្យគេដើរកាត់ទឹកសមុទ្រដើរកាត់បានសមុទ្រដោយព្រះអង្គញែកទឹកសមុទ្រទៅជាពីរហើយដល់កពីចាយថាឲ្យគេដើរនៅលើដីគគខ្ញុំសួរលោកអ្នកបងប្អូនមួយអាហ្នឹងឲ្យវាលោសិចៀបមិនបើយើងប្រើប្រាជ្ញាក្នុងការតេះរិះរបស់យើងឲ្យវាសាកសមគេហៅថាកតៈវិជាឬ រត់ធ្វើយ៉ាងម៉េចឲ្យចេញកិត្តិស័ព្ទអូវិធីសាស្ត្របែបណាឲ្យវាចេញអញ្ចឹងវារត់ឃើញវាអត់លូសិចបើយើងគุยចាំតាគ្រប់រឿងលូសិចបានយើងជឿខ្ញុំចាំលោកអ្នកបងលោកអ្នកបងប្អូននឹងគ្មានថ្ងៃឃើញការអស់ចាស់កាត់ឡើងប្រសិនបើបរោះម្នាក់ដែលគាត់មានកូនគាត់កំពុងតែរងទរុនកម្មរងការវាយប្រហារងការធ្លាក់បុកម្នាញ់ ពីវិញអ្នកក្រក់ហើយគាត់នឹងអង្គុយចាំលូសិចបានហ៊ានសួរព្រះអង្គតើនឹងបានចម្លើយកូនរបស់គាត់បានទទួលការប្រោះជាដែរឬក៏អត់អត់ក៏បានណាយគាត់ជ្រើសរើសទុកចិត្តព្រះអង្គមានរឿងមួយចំនួនលោកអ្នកបងប្អូននឹងมันលូសិចនៅក្នុងខួរក្បាលយើងទេនឹងมันលូសិចក្នុងខួរក្បាលយើងទេការអស្ចារឬបាដាហាមួយចំនួន នឹងមិនកើតឡើងអាស្រ័យលើការត្រេះរិះរបស់យើងហើយការប្រមាលមើលរបស់យើងដែលថាធ្វើអត់កើតមិនមែនមានន័យថារឿងហ្នឹងព្រះអង្គធ្វើមិនកើតខ្ញុំនៅទីនេះតតខ្ញុំមានលោកគ្រូក្រងគ្រូលៀបមានគ្រូពិសិដ្ឋមានគ្រូភិរៈមានគ្រូវិរៈពួកគាត់ឃើញការអស្ចារ្យដែលព្រះអង្គធ្វើក្នុងក្រុមជំនុំជីវិតថ្មីដែលអត់លូសិចបើយើងយកចំណេះវិជ្ជារបស់យើងយកមកត្រេះរិះ វាអត់ស៊ីមេទ្រីគ្នាប៉ណ្ណេះវាកាត់ឡើងដោយការដែលយើងຕົកចិត្តព្រះអង្គពួកគាត់ឃើញការអស្ចារ្យដែលព្រះអង្គធ្វើនៅក្នុងជីវិតផ្ដាល់ខ្លួនរបស់ខ្ញុំដែរដែលខ្ញុំខ្លួនឯងផ្ដាល់បើយោងតាមសមត្ថភាពបើយោងតាមលទ្ធភាពកាលនឹងអត់កាត់មានឡើងកិច្ចការនឹងខ្ញុំអត់អាចធ្វើបានប៉ណ្ណេះដល់ពេលយើងຕົកចិត្តព្រះអង្គព្រះអង្គផ្ដាល់ពោព្រះអង្គបាក់ច្រកព្រះអង្គរៀបចំផ្លូវមួយដែលយើងមិននឹកស្មានដល់ហើយយើងអាចទទួលពីព្រះអង្គបាន បើយើងគយគិតស្អីទាំងអស់តរនៅលោសេចបានខ្ញុំអធិដ្ឋានអាការដែលគិតបែបលោសេចនឹងធ្វើឲ្យយើងមិនអធិដ្ឋានដោយជំនឿយើងនឹងអធិដ្ឋានដោយសង្ស័យពីពួកពេលយើងអធិដ្ឋានហើយខ្ញុំខ្ញុំអធិដ្ឋានចោលវិញនឹងមើលតើដូចបាក់កាត់ឡើងចាអធិដ្ឋានចោលបងអងឆ្លើយឆ្លើយឆ្លើយឲ្យទៅទីមួយមានអីកាត់ឡើងអត់មែនបាទយើងរេរៀតាំងពីក្បាលដំបងរួចស្អាតទៅហើយ ពីព្រោះយើងមានគម្រងមួយទៀតគឺយើងមានគម្រងផែនការ B ផែន A អธิឋានឲ្យព្រះអង្គចោលបន្ទាប់មកផែន B ចាំយើងទៅធ្វើអានេះក្រោយយើងត្រូវស្គាល់បំងប្រហាតីព្រះអង្គឲ្យទុកចិត្តព្រះអង្គឲ្យជ្រះទុបបីជាវាមិនលោសិចទុកចិត្តលឺព្រះអង្គទី3ដែលខ្ញុំរកឃើញគេហៅថាសង្ស័យនិយមខ្ញុំថ្ងៃនេះលោកអ្នកបងប្អូនមួយចំនួនថាងគ្រូដាក់ពាក្យថ្មីថ្មីច្រើនសង្ស័យនិយម សងសាយនិញយំនេះគឺមានន័យថានិញនូវភាពសងសាយអានព្រះពទូព្រះអង្គសងសាយអានឯតិចសងសាយព្រោះមើលទៅខាងแถวនោះអានឹងវាដូចអត់សូវសូវសំព្រះពទូលមើលទៅដូចមិនទំនងអញ្ចឹងធ្វើឲ្យយើងចាប់ផ្ដើមសងសាយយើងអាសាសងសាយលើព្រះបន្ទូលរបស់ព្រះអង្គអានកន្លែងនេះសងសាយអានកន្លែងនោះសងសាយអានកន្លែងនេះសងសាយសងសាយរហូត ហើយតើសង្ស័យហើយកានេះនឹងคล้ายទៅជារនាំងដែលនឹងធ្វើឲ្យយើងមិនទូលសូមព្រះអង្គដោយជំនឿទី4ខ្វះខ្វះតាំងបច្ចៈខ្វះខ្វះតាំងបច្ចៈយើងត្រូវចាំខ្វះតាំងមុននឹងអធិដ្ឋានមុននឹងជឿលឹកព្រះម្ចាស់ទូព្រះអង្គបើទោះបីព្រះម្ចាស់ទូព្រះអង្គចាញ់ថាអញ្ចឹងក៏ដោយខ្ញុំចាំខ្វះតាំងសិនតើមានខ្វះតាំងលោកអ្នកបងប្អូនពេលខ្លះជំនឿរបស់យើង ជឿលើព្រះអង្គពេលខ្លះយើងมันមានពេលគ្រប់គ្រាន់ដើម្បីរងចាំផកតាំងខ្ញុំលើកឧទាហរណ៍មួយមនុស្សយើងអស់រយៈពេលខ្ទង់300ជាងឆ្នាំដែលគេជឿថាផ្កាយនៅលើមេឃមានតែប្រហែល100ផ្កាយទេតែប្រហែល100ផ្កាយឯងក្រោយមកគេជឿថាមានតែប្រហែល1000ផ្កាយហើយមានតិចតួចហើយមានភពតិចតួចមែនតើជាង300ឆ្នាំខ្ញុំសួរលោកអ្នកបងប្អូនមួយ ប្រសិនបើលោកអ្នកបងប្អូននៅអគុយរងចាំផោះតាងលោកអ្នកបងប្អូននៅនៅរងចាំរហូតដល់300ឆ្នាំដែរឬក៏អត់ពីព្រោះព្រះមន្តូលព្រះអង្គចែងថាចេះកាយដែលមានលឺមេឃព្រៀបដូចជាក្របស្ sạch ដែលនៅតាមឆ្នេរព្រះអង្គស្គាល់ចំនួនកាយនេះមួយមួយឲ្យស្គាល់វាតាមឈ្មោះនិងលេខរៀងរបស់វាព្រះក៏ពីបានប្រាប់មនុស្សរាប់រយរាប់ពាន់ឆ្នាំមកប្រាប់ថាមានកាយមានច្រើនតែមនុស្សអត់ជឿយើងនៅចាំផោះតាងសិន មកដល់សប្ដាហ៍ថ្ងៃនៅពេលគេផលិត telescope បានកាន់តែច្បាស់គេឃើញកាយកណ្ដាលចូលគេលែងរាប់ហើយគេលែងរាប់ពីមុនគេឲ្យរាប់ឥឡូវលែងរាប់ហើយគ្រាន់ប្រាប់យើងមួយម៉ាត់ថាមានច្រើនណាស់តែប៉ុណ្ណឹងពាក្យគេមានឲ្យមួយគឺច្រើនណាស់រាប់មិនអស់ទេលោកអ្នកបងប្អូនប្រអងមាន5ទូលក្នុង5ទីចែហ្នឹងប្រាប់ហ្នឹងយើងយូរហើយតែមនុស្សដែលຮູ້នៅក្នុងឡុងពេល300ឆ្នាំដែលជឿថាផ្កាយមានប្រហែល100មានប្រហែល1000ឆ្លាប់ទៅទាំងអត់ដឹងថាផ្កាយមានច្រើន បាក់គេជ្រើសរើសជឿព្រះអង្គតាំងពីយូរលោកអ្នកបងប្អូនហើយក្នុងខ្ញុំនៅក្នុងសម័យនេះយើងឃើញផោះតាងឃើញមែនអញ្ចឹងពេលខ្លះជីវិតរបស់យើងមិនអាចអង្គុយចាំរងចាំគ្រប់តផោះតាងបានយើងសម្រាប់ចិត្តថាអតិថានហើយទុកចិត្តព្រះអង្គដោយជំនឿអានឹងខ្លះទៀតទាំងទី5ស្ថានភាពដែលប្រប៉ាក់នៅក្នុងជីវិតពេលដែលយើងនិយាយថាខ្ញុំຮູ້នៅដោយជំនឿខ្ញុំទុកចិត្តព្រះអង្គប៉ុន្តែដល់ពេលវិបត្តិហេរញ្ញវត្ថុកើតមានឡើងក្នុងជីវិតតខ្លួនរបស់យើង ពេលដែលវិបត្តិហេរញ្ញវត្ថុកើតមានឡើងនៅក្នុងចំនួនរបស់យើងពេលដែលវិបត្តិគ្រួសារចាប់ផ្ដើមកើតមានឡើងនៅក្នុងគ្រួសារយើងពេលដែលវិបត្តិមានដំណាក់តំណងនៅក្នុងចំនួនរបស់យើងពេលយើងចាប់ផ្ដើមជួបជាមួយនឹងវិបត្តិដែលមានជំងឺយើងយើងជឿព្រះអង្គថាព្រះអង្គនឹងប្រោះយើងឲ្យបានជាសះស្បើយប៉ុន្តែពេទ្យប្រាប់ថាអានឹងដំណាក់កាលទី3ដំណាក់កាលទី4ពេទ្យប្រាប់ថាជំងឺនឹងອາດអាចមើលជាទៀតលោកអ្នកបងប្អូនពេលខ្លះវាអត់លូសិច គណៈពេលដល់ព្រះតួប្រោងចាញ់តែចេះដោយសារស្នាមរបូសរបស់លោកយើងបានជាសះស្បើយតែយើងអាចឈររឹងមាំបានដែរឬក៏អត់តែយើងអាចបន្តទុកចិត្តព្រះអង្គដែរឬក៏អត់សត្រមេសៈអមេនិគូនៅពេលគេចាប់គាត់តម្លាក់ចូលទៅក្នុងភ្លើងគាត់ប្រាប់ទៅកាន់ព្រះជាថាខ្ញុំនិងមិនគោរពថ្វាយបង្គំព្រះដែលប្រកាសឲ្យបង្ខំខ្ញុំឲ្យថ្វាយបង្គំក្រៅពីព្រះដ៏ពិតដែលពួកខ្ញុំថ្វាយបង្គំនោះឡើយ ខ្ញុំនឹងនៅតែបន្តទុកចិត្តព្រះអង្គព្រះរបស់ខ្ញុំនឹងជួយខ្ញុំទោះបីជាប ቃ ណាដំណលែកខ្ញុំចូលក្នុងភ្លើងក៏ដោយប៉ុន្តែបើព្រះអង្គមិនបានមកសង្គ្រោះខ្ញុំក៏អត់អីដែរខ្ញុំមិនបោះបង់ជំនឿខ្ញុំចោលតើយើងមានជំនឿប្រភេទណឹងដែរឬក៏ជំនឿដែលធ្វើឲ្យយើងនឹងនៅជំនឿដែលធ្វើឲ្យយើងឈរទាំងអិត្តក្នុងកើក្នុងព្រះភិប័នចែងថាអ្នកដែលឈរបែបហ្នឹងគេនឹងខើញការអស្ចារ្យហើយនឹងរត់បារេហាដែលភ្នែករបស់គេដែលគុណិតរបស់គេ តែលោសិចរបស់គេវាវាអត់អត់លោសិចបោះចូលទៅក្នុងភ្លើងតែភ្លើងអត់ឆេះពួកគេអត់ឆេះសូម្បីតែក្លិនជិះផ្សែងភ្លើងដែលជាប់អាវក៏អត់មានវាវាវាអត់លោសិចព្រះលោកអ្នកបងប្អូននេះគឺជាការអអស់ចាហើយនិងរដ្ឋបារាហាដែលព្រះអង្គចង់ធ្វើក្នុងជីវិតលោកអ្នកបងប្អូនហើយនៅក្នុងខ្ញុំសពថ្ងៃចំណុចទី6ដែលយើងអត់ជឿដែលនាំឲ្យយើងសង្ស័យគឺនៅពេលដែលយើងអត់មានគ្រប់ ចំណลายដែលយើងឆ្ងល់ជួនកាលយើងអានព្រះទូលព្រះអង្គយើងឆ្ងល់ប៉ុន្តែពេលយើងឆ្ងល់យើងព្យាយាមររចំណลายហើយយើងអត់អត់មានអ្នកណាអត់មានលោកគ្រូណាឆ្លើយបានសូម្បីតែលោកគ្រូសាម៉ាឌីហើយឆ្លើយអត់ច្បាស់ទៀតខ្ញុំសារភាពនៅមានសំណួរមួយចំនួនខ្ញុំនៅអត់ឆ្លើយច្បាស់ទៅឡើយហើយខ្ញុំសារភាពតាមត្រង់សូម្បីតែលោកប៉ូលក៏គាត់និយាយដែរថាខ្ញុំឆ្លើយខ្ញុំអត់ដឹងខ្ញុំអត់យល់ប៉ុន្តែថ្ងៃណាមួយខ្ញុំនឹងយល់ថ្ងៃណាមួយយើងទាំងអស់គ្នានឹងមានរល់គ្រប់ទាំងចំណេះដឹង ថ្ងៃណាមួយនៅពេលដែលយើងចាក់ចែកឋានចេញពីទីនេះទៅយើងចែកឋានពីផែនដីយើងទៅនៅនគរឋានសួរយើងຕົកឋាននេះឲ្យអ្នកជំនាន់ក្រោយហ្វ្រីយើងសុកចិត្តទៅមុនទីហោះបាទលោកបូថាពេលដែលយើងជួបជាមួយបងយើងមានគ្រប់ទាំងចំណេះដឹងពេលយើងយល់មួយទៀតដែលធ្វើឲ្យមនុស្សពិភពទទួលចិត្តព្រះអង្គគឺយើងអត់យល់ពីរបៀបរបស់ព្រះព្រះរបៀបរបស់យើងយើងគិតថាទៅផ្លូវនេះ ព្រះអង្គប្រាប់ថាទៅផ្លូវនេះសិនហើយយើងណោះអត់ទេខ្ញុំទៅតាមផ្លូវនេះមើលតំណងព្រះអង្គត្រាស់ហៅខ្ញុំធ្វើកិច្ចការហ្នឹងប៉ុន្តែរឿងនេះកាត់ឡាងខ្ញុំប្រហែលជាទៅតាមផ្លូវនោះកាត់ទេខ្ញុំបដិខាតត្រូវតែមកតាមផ្លូវនេះវិញប៉ិបព្រះអង្គបានជ ्ञ ះប្រាប់ថាទៅតាមផ្លូវនេះយើងពិបាកទុកចិត្តព្រះអង្គព្រះអង្គប្រាប់ថាកូនកែប្រែចិត្តគំនិតឲ្យគង់បន្តរស់នៅក្នុងអំពើបាបព្រះអង្គនឹងគ្រប់គងប្រជាជនកាលរបៀបដែលព្រះអង្គធ្វើយើងគិតថា អ៊ំគុតគងមិនច្រើនដូចរបៀបរបស់ខ្ញុំខ្ញុំធ្វើនេះជាងគុតគងបានច្រើនជាងខ្ញុំនឹងគុតគងខ្លួនឯងរបៀបរបស់ព្រះអង្គហើយនិងរបៀបរបស់យើងខុសគ្នាអត្តពលសង្គមហើយនិងវប្បធម៌សង្គមយើងពីមួយពេលទៅមួយពេលពីមួយចំនួនទៅមួយចំនួនមានការផ្លាស់ប្រែមនុស្សដែលបានយល់ឃើញក្នុងសង្គមមានការផ្លាស់ប្រែប៉ុន្តែព្រះបន្ទូលព្រះអង្គនឹងមិនផ្លាស់ប្រែព្រះអង្គគាត់ប្រហារតីអោយអ្នក ដែលជឿលោកព្រះអង្គហើយទូលសូមព្រះអង្គឲ្យចិត្តជឿមនុស្សដែលរសនៅជាតំណាងរបស់ព្រះអង្គមានលក្ខណៈដោយព្រះអង្គមនុស្សដែលរសនៅជាសក្តិភាពរបស់ព្រះអង្គព្រះអង្គចង់ធ្វើការអះចារិទ្ធបារេហានៅពេលដែលគេជឿទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈគំបណ្ដាយឲ្យទំនោនៃសង្គមគំបណ្ដាយឲ្យជំនឿនៃទំនោសង្គមដែលផ្ទុយពីព្រះបន្ទូលរបស់ព្រះអង្គបបលោកអ្នកបងប្អូនចេញពីព្រះបន្ទូលរបស់ព្រះអង្គ លោកអ្នកបងប្អូនមានផ្នែកមួយចំនួននៅក្នុងជីវិតរបស់ខ្ញុំដែលมันថាទំនោរសង្គមទៅណាខ្ញុំនឹងឈររងមាំនៅព្រះបន្ទូលព្រះអង្គខ្ញុំនឹងបន្តជឿលោកព្រះបន្ទូលព្រះអង្គហើយខ្ញុំនៅតែបន្តប្រកាសនៅព្រះបន្ទូលរបស់ព្រះអង្គផ្នែកមួយទៀតចំណុចទី9គឺនៅពេលដែលយើងរងការវាប្រហាពីវិញ្ញាណអាក្រក់ពេលខ្លះយើងពិបាកតយុទ្ធពេលខ្លះវាហាក់ដូចជារាំរៃយូរពេក ពួកកតយុទ្ធខាងវិញ្ញាណមួយចំនួនក្នុងព្រះភីបានចែងថាយើងត្រូវអតិថិដ្ឋានតតាមយើងត្រូវបពួលគ្នាគ្នាដើម្បីអតិថិដ្ឋានតជួនកាលយើងធ្វើម្នាក់ឯងម្ដងហើយយើងឈប់ធ្វើព្រោះអត់បានឃើញចម្លើយប៉ុន្តែតាមការពិតការតយុទ្ធនោះទៀមទីរយៈពេលយូរការតយុទ្ធនោះទៀមទីឲ្យយើងមានបងប្អូនដទៃផ្សេងទៀតចូលរួមចំណែកជាមួយយើងចុងក្រោយរឿងមួយចំនួនដែលធ្វើឲ្យយើងសង្ស័យ ត anyway, ែធ្វើយើងមិនជឿមិនមិនដោយសាររឿងអីទាំងអស់អត់មិនដោយសារអ្នកណាហើយអត់មិនដោយសារអវ័យមួយហើយក៏មិនមិនដោយសារមាសាតាំងទៀតគឺយើងខ្លួនឯងផ្ទាល់តែម្ដងសូមប្រាប់គ្នាទៅវិញទៅមកថាពេលខ្លះគឺយើងខ្លួនឯងព្រះអង្គប្រាប់ថាយើងមានជំនឿហើយយើងអត់ជំនឿព្រះអង្គប្រាប់ថាយើងត្រូវរឹងមាំបើណាយើងមិនខ្ចីអភិវត្តយើងមិនខ្ចីលុតដំជំនឿនៅក្នុងជីវិតរបស់យើង នៅក្នុងមាត្រាជំពូក21ខ22បានចែងថាអវ័យក៏ដោយតអ្នករាល់គ្នាទីឋានសំទាំងមានជំនឿអ្នករាល់គ្នាមុខជាទទួលបានមែនរោមជំពូកទី10ខ17បានចែងថាដូចនេះជំនឿការចេញពីការដែលយើងបានស្ដាប់រីឯសេចក្តីដែលយើងបានស្ដាប់នោះការចេញពីព្រះបន្ទូលរបស់ព្រះគ្រីស្ទក្រុមជំនុំជីវិតថ្មីមានឋានសិក្សាព្រះបន្ទូលព្រះអង្គឋានមគ្គទេសជីវិតនៅថ្ងៃអាទិត្យ ហេតុអីបានយើងមានធនៈទាំងអស់ហ្នឹងវគ្គបណ្ដុះបណ្ដាលអ្នកបម្រើប្រជាមច្ចាយើងមានសិក្ខាសាលាសម្រាប់បុរសយើងមានសិក្ខាសាលាសម្រាប់ស្ត្រីយើងមានសិក្ខាសាលាសម្រាប់យុវវ័យអំពីពីពីហេតុអីដើម្បីឲ្យលោកអ្នកបងប្អូនអោកនេស្គាល់ព្រះបន្ទូលរបស់ព្រះអង្គកាន់តែច្បាស់កាន់ផ្នែកហ្នឹងមុមក្នុងនៃជីវិតបស់យើងដើម្បីយើងអាចឈររឹងមាំនៅក្នុងក្របកលក្ខតិស័កប៉ុន្តែក៏មិនមែនមានន័យថាសូមលោកអ្នកបងប្អូនគុំច្រឡំថាតទៅរៀនធនៈមគ្គទេសជីវិតក្រមជ្រុំជីវិតថ្មីហើយ បានលិក្ខិតបច្ចៈបានសិក្សា10សប្តាហ៍នឹងហើយចាប់ពីដំណេះនេះតទៅខ្ញុំព្រះបន្ទូលពេញខ្លួនហ្មងការអស់ចាររົດបារាដោរត់ចេញហ្មងផុសចេញមកហ្មងគុំច្រឡំធ្នាក់តងអស់នោះជួយលោកអ្នកបងប្អូនស្គាល់ព្រះបន្ទូលព្រះអង្គឲ្យឲ្យលោកអ្នកបងប្អូនឆ្លឡាញ់ព្រះបន្ទូលព្រះអង្គឲ្យលោកអ្នកបងប្អូនចេះស្រាវជ្រាវស្វែងយល់ឲ្យទុកចិត្តព្រះអង្គអាមែន មកកោះចំពុក11ខ24បានចែកតែចេះហេតុនេះហើយបានជិះខ្ញុំសូមប្រាប់អ្នករកគ្នាអ្វីក៏ដល់ឲ្យតអ្នករកគ្នាអតិថានសុំចូលជឿថាអ្នករកគ្នាបានទទួលហើយនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករកគ្នាជាពំខាន់ឲ្យយើងទូសុំឲ្យជឿខ្ញុំអានអត្ថបទប្រាំងពីទាំងនេះដើម្បីឲ្យលោកអ្នកបងប្អូនមានឱកាសស្ដាប់ឮស្ដាប់ឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យលោកអ្នកបងប្អូនមានជំនឿនៅខាងក្នុង សុភាសិតចម្ពោះ3ខ5 16កំពឹងលើការចេះដឹងរបស់ខ្លួនឡើយតែត្រូវទុកចិត្តលើប្រអងម្ចាស់ទាំងស្រុងចូលនិកដល់ប្រអងម្ចាស់ក្នុងគ្រប់កិច្ចការដែលកូនធ្វើនោះប្រអងនឹងទ្រទ្រាយផ្លូវរបស់កូនសំរាប់អ្នកបងប្អូនបានក្រកចូលឡើងខ្ញុំនឹងអានទំនុកតំកើងចម្ពោះ37ខ5និងខ6ហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញ តែព្រះជាម្ចាស់ព្រះអង្គក៏ប្រហាដិតីជួយលោកអ្នកបងប្អូនរសនៅជាបន្តលព្រះអង្គមិនមែនសម័យព្រះសុគគ្រីសទេតាំងពីជំនាន់ប្របាទដាវីតមកម្លេះតាំងពីរាប់រយឆ្នាំមុននឹងមកម្លេះព្រះអង្គធ្វើកិច្ចការនឹងហើយព្រះគ្រីស្ទព្រះអង្គបានយាងមកដើម្បីបច្ច័យបន្ថែមសូមស្តាប់ចូលផ្ញើជីវិតលើព្រះអម្ចាស់ចូលប្រព្រឹត្តអំពើល្អ នោះអ្នកនឹងរសនៅក្នុងស្រុកនេះយ៉ាងសក់ផ្សេងស្ានចូលស្វាយរកសុភមង្គលពីព្រះអង្គម្ចាស់នោះព្រះអង្គនឹងប្រោះប្រទាននៅអអ្វីដែលអ្នកប្រាថ្នាចង់បានសូមស្ដាប់ចូលផ្ញើវាសនារបស់អ្នកទៅក្នុងព្រះហោះរបស់ព្រះអង្គពាក្យវាសនាកន្លែងនេះមិនមែនមានន័យថាជោគវាសនាឬក៏ហេងឬក៏ពេលណាមួយចៃដនមានសំនាងអីមួយមិនមែនទេណា ពាកសម្ណានពាកវាសនាកន្លែងនេះគឺសំដៅបែបរស់នៅក្នុងជីវិតរបស់យើងស្ទិលជីវិតរបស់យើងការរស់នៅប្រចាំថ្ងៃរបស់យើងការចេះសម្អាតចិត្តដល់ត្រឹមត្រូវរបស់យើងក្នុងព្រះពីបានចាស់ណាចូលផ្សារបែបផែនជីវិតរស់នៅប្រចាំថ្ងៃរបស់យើងទៅក្នុងប្រហោះរបស់ព្រះអង្គពីពុទ្ធព្រះអង្គជាអ្នកដែលដឹកព្រះអង្គជាអ្នកដែលគោះវាសព្រះអង្គជាអ្នកដែលនាំចូលផ្សារជីវិតលើព្រះអង្គនោះត្រង់នឹងជួយដល់អ្នកព្រះអង្គនឹងបង្ហាញគេ ឲ្យឃើញថាអ្នកជាមនុស្សសុចរិតដោយឃើញពលិលថ្ងៃពេលដែលយើងរសនៅពេលដែលយើងជ្រើសរើសទុកចិត្តព្រះអង្គនៅពេលដែលយើងជ្រើសរើសអធិដ្ឋានដោយជំនឿនៅពេលដែលយើងជ្រើសរើសនិយាយថាខ្ញុំនឹងមិនអនុញ្ញាតឲ្យភាពសង្ស័យផ្សេងៗបាក់ខ្ញុំតលិចបាក់ខ្ញុំតកាត់ដែលអត់នឹងណោះចេញពីព្រះទូព្រះអង្គខ្ញុំជ្រើសរើសឈរដោយភាពនឹងណោះដោយពឹងផ្អែកលើព្រះបន្ទូលព្រះអង្គនេះជាភាពនឹងណោះរបស់ខ្ញុំ បងប្អូនប្រាំទូថានៅពេលដែលយើងជឿឬទៅចឹងយកពេលយើងជឿទៅចឹងព្រះអង្គនឹងឲ្យគេឃើញថាអ្នកជាមនុស្សសុចរិតព្រះអង្គនឹងបង្ហាញអ្នកដែលនៅជុំវិញលោកអ្នកបងប្អូនទាំងអស់គ្នាថានេះជាមនុស្សសុចរិតមនុស្សសុចរិតមានន័យថាជាមនុស្សដែលព្រះអង្គស្រុកជាមនុស្សដែលព្រះអង្គជួយជាដែលមនុស្សដែលព្រះអង្គការពីជាមនុស្សដែលព្រះអង្គគត់ផ្គងព្រះអង្គនឹងឲ្យគេឃើញពលលឺរបស់ព្រះអង្គនៅក្នុងលោកអ្នកបងប្អូនព្រះអង្គប្រាប់ថាព្រះអង្គនឹងឲ្យគេឃើញលោកអ្នកបងប្អូន ខ្ញុំមានអានចេញពីសញ្ញាថ្មីខ្ញុំអានចេញពីសញ្ញាចាស់ព្រះអង្គក៏បង្ហាតែថែមទៀតថាហើយព្រះអង្គនឹងបង្ហាញឲ្យគេឃើញថាអ្នកជាមនុស្សទៀងត្រង់ដូចពលលឺនៅពេលថ្ងៃត្រង់បើលោកអ្នកបងប្អូនជ្រើសរើសឆរសនៅដោយរឹងមាំដោយជ្រើសរើសជឿលើការអស្ចារ្យរបស់ព្រះបាទនៃហារបស់ព្រះអង្គទោះបីជាក្នុងសម័យពេលបច្ចុប្បន្នមានអ្វីក៏ដោយខាត់ឡាងក្នុងជីវិតលោកអ្នកបងប្អូន ឧបសគ្គវិបັດផ្សេងៗកើតឡើងពេលខ្លះយកមានវិបັດរួមវាកាត់ឡើងរួមអ្នកណាក៏ប៉ះពាល់ប៉ុន្តែពេលខ្លះទៀតយើងមានវិបັດតខ្លួនវិបັດគ្រួសារនៅព្រះវិប័នចែងថាព្រះអង្គនឹងធ្វើឲ្យអ្នកដតីផ្សេងទៀតឃើញថាយើងមានពលឺហើយពលឺរបស់យើងរះដោយថ្ងៃត្រង់ ព្រះអអស់អ្នកដែលផ្សាយវាសនាទៅកាន់ប្រអងអអស់អ្នកដែលផ្សាយស្ទីលជីវិតរបស់នៅបាយផែននៃការរស់នៅចេះទុកចិត្តព្រះអងនៅក្នុងគ្រប់កលៈទេសៈមានន័យថាព្រះអងក៏ប្រ하តីធ្វើការអអស់ចាររឹតបាទាហាអ្វីដែលយើងមិនអាចធ្វើអអស់ចាត់ឡើងដោយកម្លាំងដោយញើសឈាមដោយធនធានរបស់យើងព្រះអងអាចធ្វើបាន។អាមែនខ្ញុំជឿថាក្រុមជំនុំនេះខ្ញុំជឿលើលោកអ្នកបងប្អូនអនអស់អ្នកថាព្រះអងក៏ប្រ하តីធ្វើសូមឲ្យយើងទាំងអនអស់អ្នករស់នៅដោយពឹងអាងជំនឿមកពីព្រះអង ហើយប្រយ័តកិច្ចការទាំង10ដែលនាំមកលោកអ្នកបងប្អូនសង្ស័យហើយបាក់លោកអ្នកបងប្អូនតលេខតកើតខ្ញុំសូមឲ្យលោកអ្នកបងប្អូនបានអធិដ្ឋានสู่ព្រះអង្គឥឡូវនេះទៅទៀតយើងនឹងរួមចិត្តក្នុងអធិដ្ឋានជាមួយខ្ញុំបាទហើយខ្ញុំចាំលោកអ្នកបងប្អូនបងប្អូនបានអោនមុខចុះស្អីគេដែលធ្វើឲ្យលោកអ្នកបងប្អូនសង្ស័យស្អីគេដែលលោកអ្នកបងប្អូនគាត់ថាកំពុងតរារៀងទប់លោកអ្នកបងប្អូនមិនឲ្យលោកអ្នកបងប្អូន អធិដ្ឋានទៅកាន់ព្រះអង្គដោយជំនឿឲ្យទុកចិត្តព្រះអង្គស្អីគេហើយអធិដ្ឋានព្រះអង្គក៏ប្រហារតីធ្វើការអស្ចារ្យនឹងរដ្ឋបាដេហាក្នុងជីវិតលោកអ្នកបងប្អូនព្រះអង្គក៏ប្រហារតីធ្វើការអស្ចារ្យរដ្ឋបាដេហានៅក្នុងជំនួយរបស់លោកអ្នកបងប្អូន នៅក្នុងមុខរបររបស់លោកអ្នកបងប្អូននៅក្នុងអាជីពរបស់លោកអ្នកបងប្អូនព្រះអង្គប្រាលោកម៉ូសេឲ្យយកឧបករណ៍មួយដែលជាឧបករណ៍មុខរបរប្រចាំថ្ងៃរបស់គាត់អ្នកខ្វ iel ឈាមមានដបងដើម្បីគៀងឈាមអានឹងឧបករណ៍ដែលគាត់ប្រើប្រាស់នៅក្នុងមុខរបរកាងាររស្មីរបស់គាត់ព្រះអង្គឲ្យគាត់បោះដបងគាត់ទៅដល់ដីដបងគាត់ខ្ល้ายជាពោះ ការអស់ចារតបាទេហាអ្វីដែលមិនអាចកាត់ឡើងបានបងធ្វើអាចកាត់ឡើងបានបងប្រាស់លោកអរុនឲ្យបោះតម្បងរបស់គាត់តម្បងរបស់គាត់ធ្លាក់ដល់ដីខ្ល้ายជាពុះការអស់ចារតបាទេហាកាត់មានឡើងបងអង្គក៏បានតគាត់បហាតីប្រាស់ជំនួយមុខរបស់របស់លោកអ្នកបងប្អូនសម្រាប់ការអស់ចាដើម្បីបង្ហាញឲ្យអ្នកដទៃផ្សេងទៀតដឹងថានេះជាមនុស្សជាតិរបស់បងនេះជាមនុស្សដែលបងសង្គ្រោះគេរសនៅដោយមានពន្លឺ ហើយពលឺភ្លឺដូចថ្ងៃត្រង់បិតានៃទូបង្គំព្រះម្ចាស់ព្រះអង្គគុណអអព្រះគុណទ្រង់ព្រះម្ចាស់ព្រះអង្គសូមទតលំពេយមើលดวงចិត្តរបស់កូនទាំងអស់គ្នាដែលនៅទីនេះព្រះម្ចាស់ហើយសូមជួយកូនទាំងអស់គ្នាព្រះម្ចាស់ឲ្យមានការលុតដំខាងឯវិញ្ញាណព្រះម្ចាស់ដើម្បីឲ្យកូនបានចម្រើនឡើងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យកូនបានស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គឲ្យកូនស្គាល់បំណងប្រហាតីផងដើម្បីឲ្យកូនបានឆោរងមុំឲ្យកូនបានទូសុំព្រះអង្គដោយជំនឿ បងប្អូនសម្រាប់ចិត្តដំណើរនៅក្នុងជីវិតនេះនៅក្នុងប្រះហោះរបស់ព្រះអង្គព្រះម្ចាស់ហើយបេដានេះទូបង្គំគុណអអពុគុណទ្រង់ព្រះម្ចាស់ហើយឲ្យកូនអធិដ្ឋានព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់កូនគ្រប់គ្រប់គ្នានៅទីនេះព្រះម្ចាស់សូមព្រះម្ចាស់ជាព្រះបានជួយគាត់ឲ្យគាត់បានឃើញការអស់ចានឹងរិទ្ធបារេហាដែលមកពីព្រះអង្គកូនទូសូមព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននឹងឃើញការអស់ចានឹងរិទ្ធបារេហារបស់ព្រះអ ហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងដល់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណាយនៅក្នុងការគ្រប់គ្រងតាមរយៈការថ្លាយចូលមកក្នុងក្រមចំណុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមចំណុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អបក្កັດសិស្សនិងតាមក្រមចំណុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមចំណុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ